ចាសួស្តីអតិថិជនក្រោយពេលខ្ញុំបានប្រើម៉ាស៊ីនកិនទឹកសណ្ដែកនេះមកគិតថាបងប្អូនគួរតែមាននៅផ្ទះមួយម្នាក់អញ្ចឹងដោយសារម៉ាស៊ីននេះស្រួលប្រើងាយស្រួលខ្លាំងមែនទែនបងប្អូនសុខភាពជាចម្បងយើងអាចញ៉ាំទឹកសណ្ដែកញ៉ាំទឹកពោតឬក៏ដាំបបរកូនងាអញ្ចឹងធញ្ញជាតិផ្លែឈើបន្លែឆៅឆៅដែលយើងចង់ឲ្យឆ្អិនយើងចង់ញ៉ាំឆ្អិនអាចយកមកធ្វើនៅក្នុងម៉ាស៊ីននេះបានគឺកិនហើយចំអិននៅក្នុងនឹងតែម្ដងចាហើយជាក់ស្ដែងនេះខ្ញុំធ្វើទឹកសណ្ដែកញ៉ាំគឺលឿនបងប្អូនប្រើពេលតែ36នាទីគឺឆ្អិនរួចរាល់ហើយរសជាតិឈ្ងុយឆ្ងាញ់ទៀតបងប្អូនដល់អញ្ចឹងទៅឥឡូវធ្វើញ៉ាំរាល់ព្រឹកល្ងាចឡើងត្រាំសណ្ដែកចោល2កំប៉ុងជ័រ2កំប៉ុងហ្នឹងស្អែកឡើងរីកបាន4 5កំប៉ុងខ្នាតកែវហ្នឹងយើងធ្វើម្ដងបាន1លីត្រ7ហើយសណ្ដែកដែលខ្ញុំត្រាំប៉ុណ្ណឹងគឺធ្វើល្មមមួយម៉ាស៊ីនហ្នឹងហើយមិនរាវពេកមិនខាប់ពេកឆ្ងាញ់ហ្មងបងប្អូនតែបើសិនជាបងប្អូនចូលចិត្តរាវជាងហ្នឹងបងប្អូនអាចដាក់ត្រឹមតែមួយកំប៉ុងសណ្ដែកកន្លះក៏បានដែរយើងត្រាំតែមួយកំប៉ុងកន្លះក៏បានតែសម្រាប់ខ្ញុំប៉ុណ្ណឹងឆ្ងាញ់បងប្អូនឈ្ងុយសណ្ដែកស្រស់ស្រស់ថ្មីថ្មីឈ្ងុយឆ្ងាញ់អញ្ចឹងឥឡូវនេះខ្ញុំបង្ហាញពីរបៀបប្រើបងប្អូនអញ្ចឹងក្រោយពេលយើងដាក់សណ្ដែកដាក់ទឹករួចរាល់ហើយយើងបិទគម្របហើយគម្របហ្នឹងបងប្អូនទាញវាឲ្យចូលក្នុងកលៈបងប្អូនអញ្ចឹងយើងទាញគម្របវាត្រូវកលៈអស់ហើយយើងចាប់ផ្ដើមចុចចំអិនចាប៊ូតុងមួយនេះគឺបើកម៉ាស៊ីនផង stop ផង start ផងអញ្ចឹងយើងគ្រាន់តែបើកម៉ាស៊ីនគឺលោតទៅចំអិនទឹកសណ្ដែកមនុយត្រង់ហ្នឹងគឺចំអិនទឹកសណ្ដែកលឿនអញ្ចឹងចំអិនលឿនវាអត់សូវឆ្ងាញ់ទេយើងយកចំអិនយឺតវិញចាអញ្ចឹងយើងងាកមករកមនុយដើម្បីដូរចាចំអិនយឺតឆ្ងាញ់គឺស្ថិតនៅខ្ទង់ទី2វិញរួចរាល់ហើយយើងចុចប៊ូតុង start ដំណើរការចាដំណើរការដំបូងហ្នឹងគឺភ្លើងលោតចុះលោតឡើងអញ្ចឹងចាប៉ុណ្ណឹងហើយយើងមិនបាច់ធ្វើអីទេបងប្អូនយើងទុកចោលរហូតដល់ខ្វះ26នាទីទៀតឆ្អិនទៅម៉ាស៊ីនហ្នឹងលោតលេខ26ខ្លួនឯងចាហើយលោតលេខ26ហ្នឹងគឺខ្ញុំអត់បានថតទេមកបានថតត្រឹមលេខ22អញ្ចឹងនៅសល់22នាទីទៀតឆ្អិនអញ្ចឹងម៉ាស៊ីនវាចេះលោតថយថយហើយកិនដាំពុះថយខ្លួនឯងកិនអញ្ចឹងណាបងប្អូនរហូតដល់ពេលឆ្អិនគឺលោតបិទខ្លួនឯងហ្មងស្រួលណាបងប្អូនស្រួលប្រើអញ្ចឹងបងប្អូនម៉ាស៊ីននេះអញ្ចឹងសរុបទៅ36នាទីឆ្អិនរួចរាល់បងប្អូនចាហើយម៉ាស៊ីននេះក៏វាមិនមែនកិនរហូតដែរបងប្អូនវាកិនផែ1នាទីអញ្ចឹងទៅឈប់ទៅហើយដាំពុះអញ្ចឹងទៅនាទីជាដើរអញ្ចឹងទៅលោតមកកិនទៀតទៅកិនមួយផ្លេតទៀត1នាទីអីទៀតអញ្ចឹងទៅក៏វាបិទទៅបិទលោតកិនអីតែខ្លួនវានឹងឯងយើងដឹងដល់ម៉ោងឆ្អិនញ៉ាំបណ្ដោយចាអញ្ចឹងឥឡូវនេះដល់ម៉ោងហើយឆ្អិនបងប្អូនម៉ាស៊ីនលោតបិទឆ្អិនហើយអញ្ចឹងបើបងប្អូនចង់ញ៉ាំក្តៅក្តៅក៏បានចង់ញ៉ាំត្រជាក់ក៏បានយើងទុកឲ្យត្រជាក់ហើយយើងយកក្លាសេបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ទិញម៉ាស៊ីននេះប្រើអាចទំនាក់ទំនងតាមលេខទូរស័ព្ទ093 55 30 68លេខមាន Telegram ឬក៏ឆាតមក page ដើម្បីសួរព័ត៌មានបន្ថែមហើយនឹងទំនាក់ទំនងទិញចាសូមអរគុណ។